កម្ពុជារកបាន70លានដុល្លារពីការលក់សម្បត្តិចូលទស្សនាអង្គរក្នុងរយៈពេលត្រឹមតែ7ខែតែប៉ុណ្ណោះក្នុងរយៈពេល7ខែឆ្នាំ2018កម្ពុជាទទួលបានចំណូលសរុប 69.66 លានដុល្លារពីការលក់សម្បត្តិចូលទស្សនារមណីយដ្ឋានអង្គរឲ្យភ្ញៀវទេសចរបរទេសចំនួនជាង 1.54 លាននាក់នេះបើតាមរបាយការណ៍របស់គ្រឹះស្ថានអង្គរចេញផ្សាយនៅថ្ងៃទី1សីហាឆ្នាំ2018ចំនួននេះបានកើនឡើងជា 15.36% និងចំនួនភ្ញៀវទេសចរកើនឡើង 8.77% បើធៀបទៅនឹងរយៈពេលដូចគ្នាកាលពីឆ្នាំ2017ខាងក្រោមនេះគឺជាចំណូលដែលបានមកពីការលក់សម្បត្តិប្រចាំខែនីមួយៗចាប់ពីខែមករាមកដល់ខែកក្កដាឆ្នាំ2018នេះបើចំពោះខែមករាគឺចំណូលសរុបនោះជាង 13.47 លានដុល្លារចំណែកឯខែកុម្ភៈនោះគឺជាង14លានដុល្លារចំណែកឯខែមីនាគឺជាង12លាន15ជាង 12.16 លានដុល្លារខែមេសាជាង 8.59 លានដុល្លារចំណែកឯខែឧសភាវិញគឺជាង6.73លានដុល្លារខែមិថុនាវិញជាង 6.47 លានដុល្លារខែកក្កដាវិញជាង 8.19 លានដុល្លារគ្រឹះស្ថានអង្គរបញ្ជាក់ដែរថារយៈពេល7ខែនេះក្នុងចំណូលពីការលក់បានចូលទស្សនាអង្គរក្នុងនោះថវិកាចំនួនជាង 3.08 លានដុល្លារត្រូវបានបង់ចូលមូលនិធិមន្ទីរពេទ្យគុណភបុប្ផាដើម្បីរួមក្នុងសកម្មភាពសង្គ្រោះកុមារកម្ពុជាផងដែរបាទគឺនៅដើមខែគឺបានច្រើនជាងចូលមកដល់ខែឧសភាអីទៅហើយបាទខែមករាគឺបានទៅដល់13លានជាងហើយខែកុម្ភៈនោះគឺប្រហែលជា14លានខែមីនានោះគឺជាង12លានបាទបន្តមកគឺមិនដល់10លានទេបាទនេះគឺជាចំនួនទឹកប្រាក់សរុប7ខែនៅក្នុងឆ្នាំ2018នេះគឺទទួលបានទឹកប្រាក់សរុបជាង96លានដុល្លារនេះផងដែរបាទចំពោះអត្ថបទនេះ Channel Server ក៏សូមបញ្ចប់ត្រឹមប៉ុណ្្នេះបាទសូមអរគុណសម្រាប់តាមដាននៅ Channel Server រហូតមកដល់ពេលនេះបាទអ្នកដែលមិនទាន់បានចុច Subscribe សូមជួយចុច Subscribe នៅ Channel Server ម្នាក់មួយមកដើម្បីទទួលបានវីដេអូថ្មីៗបន្តពី Channel Server ទាំងអស់គ្នាបាទសូមអរគុណសូមជម្រាបលា